សំណាក់នាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះ Facebook ថាអ្នកដែលជីកង់ជាប់ជាមួយបាយស្រូបនិងម្នាក់ទៀតត្រូវបានសម្ដេចហៅថាកូនកូនហើយព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួន សំណាក់ដេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានបង្ហោះរូបបីសัญลักษณ์ដែលគួរឲ្យចាប់អារម្មណ៍តាមបណ្ដាញសង្គមFacebookពីយុវជនមួយរូបជាកងបង្ហាញទឹកមុខញញឹមចូលរួមយុទ្ធនាការឃោសនាបោះឆ្នោតជាការគាំទ្រដល់គណៈបកប្រជាជនកម្ពុជាសំណាក់ដេជោបានបញ្ជាក់ក្នុងខ្លឹមសារទាំងស្រុងថាកូនប្រុសទោះកូនក្រទ្រព្យសម្បត្តិតែទឹកចិត្តកូនមិនក្រទេទឹកមុខកូនពោពេញដោយស្នាមញញឹមបង្ហាញថាគណៈបកប្រជាជនកម្ពុជារបស់ ប្រជាជនហើយក៏ជារបស់កូនដែរដែលកូនត្រូវចូលរួមការពារដើម្បីបបផែតសន្តិភាពនិងការអភិវឌ្ឍគូបញ្ជាក់ផងដែរមហាជនជាច្រើនក្នុងនោះដែរមាន Facebook ឈ្មោះអានាងដែលជាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជាបានសរសេរសារប្រកាសបើបងប្អូនណាស្គាល់ប្អូនប្រុសដែរជីកង់ជាមួយកញ្ចប់បាយហើយញញឹមស្រស់នោះសូមតេតងមកឯកឧត្តមខួនសវណ្ណតាមលេខ ឬស្រីនាងតលតាមរយៈសូន4316សៃសបីហាសពីពំបួនមកភីពំមួយដោយក្តីអនុគ្រោះព្រោះអាយដាមមានបំណងល្អល្អហើយប្រហែលជាគាត់ត្រូវទទួលរង្វាន់ធំជាថាបិកាជាម៉ូតូឬកង់ថ្មីហើយមើលទៅពីខ្ញុំបាទកែវរដ្ឋាទូលទូអនឡាញ TNM ប្រូវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 ហាសាប់និង GMP ប្រូវីដាទឹកស្ព្រីងសុខភាព